ើអត់មកយកត្រោតដល់ខ្ញុំបានខ្នែទៅឡើយចាំទៅខ្នែលឿហុងមកហាជួយលើកវាមកជួយអត់ដាក់ឡើងវិញអូតាំងហេងអត់អស់ហើយណអូឯងថតតាអ្នកលើកត្រីទេធ្វើសំព្រោះយ៉ាដាក់ណៃទាំងណានេះតែខ្លួនឯងក៏មានដែរសត្វតារ៉ោះទីណានោះទីណាតែគាត់អីឯងតែមកខ្មៅខ្មៅទៅដែរថតមកជិះថតងំអ្នកស្អែងគួរណាចុះពីលើមកឡើងធ្វើដៃអឺហើយណាក្រោយគឺមើលគាត់មើលទៅហ្នឹងដល់ហើយដាក់ផងឲ្យពេញហើយបាទអូអូតាមផតកុំនេះមើលទៅទិញយកទៅស្ទះទៅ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